បដោយអញ្ចឹងងាប់ហើយថ្មៃឈ្លោះគ្នាស្លាប់ហើយយើងឈប់ហើយរួបរមសាមគ្គីជាតិយើងហើយសិក្សាព័ត៌មានឲ្យច្បាស់លាស់ណាអាគេបង្ហោះបង្ហើហ្នឹងគេខ្លះវាពិតប៉ុន្តែគេខ្លះវាអត់ពិតទេលើកឲ្យវែងទៅហើយវាថយខ្លីក៏មានដែរអញ្ចឹងព័ត៌មានច្បាស់លាស់តើយើងសិក្សាឲ្យស៊ីជម្រៅជាមួយព័ត៌មានឥឡូវប្រទេសកម្ពុជាយើងវាសម្បូរដោយព័ត៌មានច្បុកច្បល់ណាស់សូមឲ្យលោកនិតយកចិត្តទុកដាក់ជាងនឹងតិចទៅមកកុំឲ្យទៅព័ត៌មានមកចាក់អានចេះតែលើកមហាត់ព័ត៌មានមហាត់ក៏ថយមកនៅតែមហុនហ្នឹងសូមឲ្យយកចិត្តទុកដាក់ទៅព័ត៌មានជាបាត់ល្មើសព័ត៌មានវិជាអីហ្នឹងសូមឲ្យពិនិត្យមើលប្រភពព័ត៌មានអីហ្នឹងខ្ញុំឲ្យចេះតែបដោយអញ្ចឹងងាប់ហើយខ្មែរឈ្លោះគ្នាស្លាប់ហើយរឿងរ៉ាវមួយនេះបើសិនជាយើងមិនបានយកចិត្តទុកដាក់ឬប្រុងប្រយ័ត្នទេផលលំបាករបស់វាអាចនឹងបង្កគ្រោះថ្នាក់ដល់យើងខ្លាំងជាងគ្រោះថ្នាក់ដែលបង្កឡើងដោយគ្រាប់បែកទៅទៀតនិងខ្ញុំបូសុខុនធាសូមគោរពនឹងជម្រាបសួរដល់បងប្អូនអំពូមីមីងលោកពុកអ្នកម្ដាយលោកតាលោកយាយទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូក្នុង Channel YouTube បូសុខុនធាថ្ងៃនេះបានជួបគ្នាសារជាថ្មីម្ដងទៀតនិងខ្ញុំសូមលើកជូនបងប្អូនទាំងអស់គ្នានៅផលវិបាកដែលបង្កឡើងដោយព័ត៌មានคล้ายៗមុននឹងឈានចូលដល់សាច់រឿងរ៉ាវលំអិតសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel YouTube បូសុខុនធាម្នាក់មួយផងដើម្បីជាកម្លាំងចិត្តអញ្ចឹងយើងនិយាយអំពីសាច់រឿងព័ត៌មានคล้ายๆវិញបងប្អូនទាំងអស់គ្នាមករយៈចុងក្រោយនេះអាចនិយាយបានថាព្រឹត្តិការណ៍សង្គមបានផ្ទុះឡើងដោយសារតែការចែកចាយព័ត៌មានមិនពិតហើយវាបានคล้ายទៅជាប្រធានបទនៃការវេជ្ញាវេជ្ញាធម្មតាអត់អីទេបងប្អូនទាំងអស់គ្នាមានការវេជ្ញាខ្លះរហូតដល់បង្កើតជាបាក់ពួកមានការស្អប់ខ្ពើមនិងបណ្ដោះចរិតហិង្សានៅក្នុងការវេជ្ញានោះទៀតផងរហូតដល់អ្នកខ្លះហ៊ានប្រើពាក្យជេរប្រមាថការទៀនដែលហួសអំពីសិទ្ធិនៃការបញ្ចេញមតិទៀតផងអញ្ចឹងដូចដែលបងប្អូនបានស្ដាប់រួចហើយនៅសង្ឃដីការបស់ព្រះធម្មវិនិវេសីចន្ទមុនីដែលព្រះអង្គបានលើកឡើងពីខាងដើមណាថាការផ្សាយនៅព័ត៌មានคล้ายๆហ្នឹងវានាំមកនៅគ្រោះថ្នាក់យ៉ាងណាខ្លះសម្រាប់ប្រជាពលរដ្ឋព័ត៌មានคล้ายๆវាមានច្រើនកម្រិតណាស់បងប្អូនទាំងអស់គ្នាមានកម្រិតនៃព័ត៌មានคล้ายๆខ្លះគ្រាន់តែបង្កើតឡើងមកដើម្បីជាការសើចសប្បាយទេមានន័យថាសាច់រឿងហ្នឹងវាមិនពិតទេប៉ុន្តែនៅពេលដែលគេធ្វើវាឡើងមកហ្នឹងបានគ្រាន់តែជាការកំសាន្តចា៎អញ្ចឹងរឿងរ៉ាវคล้ายๆខ្លះព័ត៌មានคล้ายๆខ្លះគ្មានចរិតញុះញង់គ្មានចរិតហិង្សាឬក៏បង្កការស្អប់ខ្ពើមនៅក្នុងនោះទេក៏ប៉ុន្តែព័ត៌មានคล้ายๆខ្លះទៀតគឺមានចរិតញុះញង់បង្កហិង្សាហើយវាពាក់ព័ន្ធទៅនឹងរឿងសំខាន់ៗមួយចំនួនដែលបានកើតឡើងនៅក្នុងប្រទេសទៀតផងអញ្ចឹងប្រភេទព័ត៌មានคล้ายๆបែបនេះគឺវាមានគ្រោះថ្នាក់ខ្លាំងជាងគេពីព្រោះវានាំឲ្យមានការបែកបាក់សាមគ្គីបំបែកស្មារតីប្រជាពលរដ្ឋឬអាចនិយាយបានថាធ្វើឲ្យមានចំនួនកើតឡើងនៅក្នុងសង្គមមានវិវាទកើតឡើងនៅក្នុងសង្គមហើយបើសិនជាព័ត៌មានคล้ายๆដែលត្រូវបានចែកចាយផុសផុលនោះវាបំរើឲ្យមនោគមអវិជ្ជមានណាមួយទៀតផងគឺវារឹតតែគ្រោះថ្នាក់ខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាជាក់ស្ដែងមករយៈចុងក្រោយយើងឃើញហើយថាព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាក៏មានពាក់ព័ន្ធមួយផ្នែកដោយព័ត៌មានคล้ายๆដែរអញ្ចឹងខ្ញុំមិនរអឧទាហរណ៍ណាវែងឆ្ងាយទេរឿងដែលទៅតែល្បីថ្មីថ្មីបងប្អូនទាំងអស់គ្នាប្រកាសជាល្បីរឿងចូលដីគេបន្តិចផងរឿងចូលដីគេបន្តិចផងនេះដបងឡើយគឺទីតាំងដែលព្រះធម្មវិនិវេសីចន្ទមុនីនេះទៅព្រំដែនកម្ពុជាឡាវហើយនៅក្នុងដំណើរធម្មយាត្រាគឺមានសមាជិកចូលរួមក្នុងពេលនោះច្រើនអញ្ចឹងការឆ្លើយឆ្លងសន្ទនានៅក្នុងអំឡុងពេលធម្មយាត្រាក៏លេចឮពាក្យជាច្រើនប៉ុន្តែគេក៏បានកាត់យកច្បិចត្រឹមពាក្យថាចូលដីគេបន្តិចផងរហូតទៅកាត់ថែមថយជាមួយនឹងប្រសាសន៍របស់លោកបណ្ឌិតចាមានលោកបណ្ឌិតច្រើនរូបដែលគេបានកាត់បន្តចូលគ្នាអញ្ចឹងហើយវាទៅជាបង្កើតការភ័ន្តច្រឡំនៅក្នុងសង្គមដែលធ្វើឲ្យមនុស្សជាច្រើនគិតថាព្រះធម្មវិនិច្ឆ័យសីចន្ទមុនីមើលឃើញថាបង្គោលព្រំដែនខ្មែរបោះចូលដីវៀតណាមហើយកម្ពុជាទៅជាចំណាញ់ដីវៀតណាមទៅវិញទាំងសាច់រឿងដើមគឺបង្គោលកម្ពុជាឡាវឯនោះទេហើយអត្ថន័យដើមក៏ព្រះធម្មវិនិច្ឆ័យសីចន្ទមុនីបានបកស្រាយនៅក្នុងធម្មទេសនាហើយថាព្រះអង្គសំដៅលើមនុស្សដែលចូលរួមក្នុងធម្មយាត្រាទៅចូលលើដីបរទេសដីឡាវមិនមែនដីវៀតណាមទេអញ្ចឹងការដែលគេបានកាត់វីដេអូខ្លីៗបញ្ចេញបញ្ចូលថែមលបោយអីហូហែមកនេះវាសាយភាយនៅពេលដែលវាសាយភាយពេញបណ្ដាញសង្គមនៅព័ត៌មាន
គេហៅថាព័ត៌មានមិនគ្រប់ហ្នឹងណាចាយើងរាប់ថាជាคล้ายคล้ายក៏បានដែរពីព្រោះវាមិនត្រឹមត្រូវអញ្ចឹងទៅក៏មានអ្នកកាសែតគាត់អញ្ជើញលោកបណ្ឌិតមករូបទៅសម្ភាសន៍បន្តទៀតហើយលោកបណ្ឌិតក៏គាត់បានលើកឡើងថាការបញ្ចេញសាររបស់ព្រះធម្មវិនិច្ឆ័យគឺជាសារមិនពិតចាសារហ្នឹងមិនពិតវាត្រូវហើយពីព្រោះត្រូវបានគេកាត់តរួចហើយអញ្ចឹងណាហើយបន្តមកទៀតមកហ្នឹងលោកបណ្ឌិតថែមទាំងបានប្រើពាក្យថាវៀតណាមបើគេឃើញអញ្ចឹងគេញញឹមអញ្ចឹងមានន័យថាសូម្បីតែលោកបណ្ឌិតក៏ទទួលយកមានន័យថាអ្វីដែលលោកវិភាគហ្នឹងគឺវិភាគទៅលើព័ត៌មានคล้ายๆដែលគេបានផ្សព្វផ្សាយរួចទៅហើយអញ្ចឹងវាបកករឿងឲ្យកើតទៅជាមានអ្នកខឹងស្អប់ប្រសាងមានអ្នកជេរបន្តិចផ្ដាសាប្រសាងមានអ្នកឈរនៅខាងការពារប្រសាងអញ្ចឹងវាបង្កើតឲ្យទៅជាមានការជជែកវែកញែកគ្នាបន្តបន្តបន្តបតង់រហូតដល់ព្រះធម្មវិនិច្ឆ័យចន្ទមុនីចេញនៅធម្មទេសនាដែលបានបញ្ជាក់ថាព្រះអង្គមិនបានសម្ដៅថាបង្គោលចូលក្នុងដីគេឬខ្មែរចំណេញដីអីទេពីព្រោះតាំងពីសម័យបុព្វកាលមកពីដើមរហូតដល់ឥឡូវខ្មែរគឺអត់ដែលចំណេញទេពីព្រោះយើងជាមហាប្រទេសចាអាណាចក្រយើងធំខ្លាំងមែនទែននៅក្នុងផែនទីបើរាប់ផែនទីពីដើមណាចាផែនទីអតីតកាលរបស់ខ្មែរយើងរហូតដល់ឥឡូវគឺមានប្រទេសច្រើនណាស់ដែលបានកើតឡើងនៅក្នុងទឹកដីអតីតកាលរបស់យើងអញ្ចឹងប្រទេសជិតខាងរបស់យើងមកជុំវិញខ្លួននេះគឺសត្វតែជាប្រទេសដែលកើតឡើងក្រោយទឹកដីអតីតកាលរបស់យើងទេអញ្ចឹងអត់មានពាក្យថាចំណេញទេអញ្ចឹងបកគោលដែលយើងមានសពថ្ងៃនេះទោះបោះកន្លែងណាក៏យើងអត់ចំណេញដែរបងប្អូនទាំងអស់គ្នាសត្វតែជាទឹកដីចាស់របស់យើងទេទឹកដីអតីតកាលរបស់យើងទេនេះគឺជាធម៌ទេសនារបស់ព្រះធម្មវិនិច្ឆ័យចន្ទមុនីអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំសង្ខេបត្រឡប់មកវិញព័ត៌មានคล้ายๆអាចនឹងធ្វើឲ្យរឿងតូចคล้ายទៅជារឿងធំហើយរឿងធំមួយចំនួនវាคล้ายទៅជារឿងហិង្សាទៀតផងចា៎អញ្ចឹងរឿងព័ត៌មានคล้ายๆនេះវាមិនមែនកើតឡើងតែលើព្រះធម្មវិនិច្ឆ័យចន្ទមុនីទេព័ត៌មានคล้ายๆធ្លាប់កើតឡើងលើព្រះអង្គគ្រូផ្សេងផ្សេងទៀតផងចា៎ដូចជាតួយ៉ាងមករយៈប្រហែលជា3ខែមុនមានអ្នកផ្សព្វផ្សាយថាព្រះគ្រូគូសុភាពសកត់ជាដើមចាហើយក៏មានអ្នកខ្លះទៅផ្សព្វផ្សាយព័ត៌មានផ្សេងផ្សេងដែលខុសខ្លាំងមែនទែនទៅលើព្រះសង្ឃចាអញ្ចឹងក៏មានការរៀបចំចាត់ការមានតាមឋានានុក្រមព្រះសង្ឃថាត្រូវចាត់ការយ៉ាងម៉េចយ៉ាងម៉េចទាំងច្បាប់ប្រទេសទាំងច្បាប់ព្រះសង្ឃអីហូហែដើម្បីចូលរួមបោះសម្អាតចឹងទៅនឹងចប់មិនលើចឹងទៅងាកមកខាងរឿងកុហកវិញឲ្យតែមានព្រឹត្តិការណ៍អីធំធំកើតឡើងជាមិនថាជាព្រឹត្តិការណ៍ហ្នឹងពាក់ព័ន្ធនយោបាយឬមិនពាក់ព័ន្ធនយោបាយទេឲ្យតែជាព្រឹត្តិការណ៍ដែលមានប្រជាពលរដ្ឋខ្មែរឬសាធារណជនចាប់អារម្មណ៍ច្រើនព័ត៌មានคล้ายๆនេះគឺតែងតែលេចឡើងបន្តកតុយស្របពេលនឹងដែរអញ្ចឹងខ្ញុំឧទាហរណ៍ព័ត៌មានដែលផ្ទុះល្បីកាលពីចំនួនកម្ពុជាចូលរួមសង្វេចូលរួមសោកស្ដាយចូលរួមព្រួយបារម្ភអំពីសោកតក់របស់យោធិនយើងពីររូបកាលធ្លាក់អធមកិច្ចអំឡុងពេលនៃការវឹកវើណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាបានដឹងហើយថារឿងរ៉ាវយោធិនយើងពីររូបដែលធ្លាក់អធមកិច្ចជារឿងរ៉ាវដែលប្រជាពលរដ្ឋខ្មែរសោកសង្រេងចាអញ្ចឹងនៅពេលដែលប្រជាពលរដ្ឋកំពុងតែចង់ដឹងរឿងហ្នឹងមានអ្នកបញ្ចេញព័ត៌មានคล้ายๆហោហែបន្តបន្ទាប់នឹងតាំងពីអ្នកខ្លះចេញព័ត៌មានថាបានរកឃើញអធិមភិកចាហើយទាំងកាលដែលមិនទាន់រកឃើញនោះគេយករូបភាពពីប្រទេសថៃយកមកផ្សព្វផ្សាយថាបានរកឃើញអធិមភិកចាដែលបានធ្លាក់នៅក្នុងអំឡុងពេលនៃការវឹកវើយោធាជាដើមចាអញ្ចឹងព័ត៌មានคล้ายๆវាតែងតែលេចឡើងគ្រប់ពេលគ្រប់វេលាសូមជម្រាបជូនបងប្អូនទាំងអស់គ្នាថាព័ត៌មានคล้ายๆវាមិនមែនទើបតែកើតឡើងនៅក្នុងសម័យ Digital នេះហើយក៏វាមិនមែនកើតឡើងម្លងពេលតែពេលដែលគេចង់ផ្ចាញ់ផ្ចាលជាមួយព្រះធម្មវិនិច្ឆ័យចន្ទមុនីដែរមិនមែនទេព័ត៌មានคล้ายๆមានតាំងពីយូរយារអើងអើយណាស់មកហើយប៉ុន្តែគ្រាន់តែថាកាលពីពេលមុនព័ត៌មានคล้ายๆមិនសូវត្រូវបានផ្សព្វផ្សាយលឿនព្រោះយើងមិនសូវមានបច្ចេកវិទ្យាយើងអត់សូវមានបណ្ដាញសង្គមយើងអត់សូវមាន Digital អីចឹងទៅប៉ុន្តែនៅក្នុងសម័យ Digital នេះព័ត៌មានល្អក៏ងាយនឹងត្រូវបានផ្សព្វផ្សាយព័ត៌មានคล้ายๆក៏ងាយនឹងត្រូវបានផ្សព្វផ្សាយអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នគ្រប់ពេលដែលបងប្អូនទាំងអស់គ្នាកំពុងតែមើលឃើញព័ត៌មានដែលคล้ายๆបើសិនជាយើងជាអ្នកចូលរួមចែករំលែកព័ត៌មានคล้ายๆដែលមានចរិតញុះញង់ចរិតហិង្សាហើយបង្កអសន្តិសុខសង្គមយើងអាចនឹងប្រឈមបញ្ហាជាច្រើនចា៎អញ្ចឹងជៀសវាងកុំឲ្យយើងคล้ายទៅជាអ្នកដែលចែកចាយនៅព័ត៌មានคล้ายๆគេដែរមានន័យថាគេអ្នកសរសេរព័ត៌មានคล้ายๆហើយយើងបានចូលរួមចែកចាយព័ត៌មានคล้ายๆអញ្ចឹងតោងប្រុងប្រយ័ត្នទាំងអស់គ្នាសិក្សាពីប្រភពព័ត៌មានទាំងអស់គ្នាមុននឹងយើងសម្រេចចិត្តថាចុចចែករំលែកអីមួយយើងត្រូវប្រកាសថា
តើយើងបានមើលព័ត៌មាននឹងពីដើមដល់ចប់ដែរឬទេនៅក្នុងរូបភាពទាំងស្រុងនឹងមានកន្លែងណាដែលមើលទៅគួរឲ្យសង្ស័យដែរឬទេតើប្រភពព័ត៌មាននេះច្បាស់ការដែរឬទេហើយគេផ្សាយព័ត៌មាននេះក្នុងគោលបំណងអ្វីបន្ទាប់ពីយើងចុចចែកចាយនៅព័ត៌មានដែលយើងកំពុងឃើញនេះតើយើងនឹងទទួលបានអ្វីយើងបានចែករំលែកសេចក្តីល្អឬយើងបានចែករំលែករឿងរ៉ាវអវិជ្ជមានអញ្ចឹងបើសិនជាតាមផ្លូវធម៌ការចែករំលែករឿងរ៉ាវអវិជ្ជមាននេះគឺនាំបាបចា៎តែបើសិនជាយើងគិតតាមផ្លូវច្បាប់ប្រទេសការចែកចាយរឿងរ៉ាវមួយចំនួនដែលបង្កការញុះញង់អាចនឹងមានទោសទណ្ឌទៀតផងតែបើសិនជារឿងខ្លះវាអត់មានចរិតញុះញង់គ្មានចរិតហិង្សាអីទេវាក៏គ្មានទោសទណ្ឌអីដែរទៅប៉ុន្តែសួរថាទោសទណ្ឌអីកម្រិតណាខ្ញុំក៏អត់ច្បាស់ដែរបងប្អូនទាំងអស់គ្នាប៉ុន្តែគ្រាន់តែឃើញថាប្រទេសកម្ពុជាយើងធ្លាប់មានចំណាត់ការហើយលើអ្នកដែរចែកចាយព័ត៌មានคล้ายๆអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាខ្ញុំអានរឿងរ៉ាវនេះជូនបងប្អូនទាំងអស់គ្នាបងប្អូនប្រហែលជាមានអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងមែនទែនពីព្រោះនៅក្នុងប្រទេសកម្ពុជាយើងនេះរយៈពេល5ឆ្នាំចុងក្រោយ5ឆ្នាំចុងក្រោយនេះក្រសួងបានរកឃើញព័ត៌មានคล้ายๆ4000ជាង4000មាតិកាមិនតិចទេបងប្អូនទាំងអស់គ្នាជាង4000មាតិកាហើយបងប្អូនសម័យមើលចុះបើសិនយើងជាមនុស្សម្នាក់ដែលធ្លាប់បានចែកចាយរឿងរ៉ាវខុសឬក៏មាតិកាខុសឬក៏មាតិកាคล้ายๆនោះយើងប្រកាសជានមានវិបដិសរិយមែនទេបងប្អូនទាំងអស់គ្នាចាអញ្ចឹងខ្ញុំសូមអានជូននៅព័ត៌មាន2ជូនបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងរឿងរ៉ាវព័ត៌មានคล้ายๆនេះមន្ត្រីជាន់ខ្ពស់ក្រសួងព័ត៌មានគូបញ្ជាក់ថារយៈពេល5ឆ្នាំកន្លងក្រសួងបានរកឃើញការផ្សព្វផ្សាយព័ត៌មានคล้ายๆឬព័ត៌មានមិនពិតជាង4000មាតិកាឯណោះប៉ុន្តែក្រសួងមិនបានបញ្ជូនសំណុំរឿងនេះទៅកាន់តុលាការទេថ្លែងក្នុងសន្និសីទសារព័ត៌មានស្ដីពីសមិទ្ធផលសម្រេចបាន5ឆ្នាំកន្លងរបស់ក្រសួងព័ត៌មានអ្នកនាំពាក្យទីស្ដីការគណៈរដ្ឋមន្ត្រីបានលើកឡើងថា5ឆ្នាំមកនេះក្រសួងព័ត៌មានរកឃើញការផ្សាយព័ត៌មានคล้ายๆរហូតដល់ទៅ4657មាតិកាជាព័ត៌មានប្រឌិតមានន័យថារឿងដែលកើតឡើងគឺគ្មានទេក៏ប៉ុន្តែបង្កើតឡើងធ្វើឲ្យคล้ายជាព័ត៌មានដែលជាប្រភេទការជេរប្រមាថរួមទាំងមានមេតិការខ្លះបង្កើតការជេរប្រមាថព្រះមហាក្សត្រទៀតផងចាអញ្ចឹងអ្នកដែលជេរប្រមាថព្រះមហាក្សត្រគេចអត់រួចពីច្បាប់ទេណាបងប្អូនទាំងអស់គ្នាអញ្ចឹងរឿងណាដែលមិនពិតប៉ុន្តែវាមិនមានផលប៉ះពាល់ធ្ងន់ធ្ងរអានឹងអត់អីទេពីព្រោះក្រសួងបានសរសេរបញ្ជាក់ឲ្យថាមានសំណុំរឿងច្រើនដែលអត់បានបញ្ជូនទៅតុលាការតែគេមានសំណុំរឿងដែលបានបញ្ជូនទៅតុលាការដែរចាអញ្ចឹងក្នុងរយៈពេល5ឆ្នាំមកនេះមានករណីព័ត៌មានคล้ายๆជាង4657មាតិកាដែលក្រសួងបានរកឃើញហើយមានមាតិកាខ្លះប្រឌិតរឿងដែលមិនមានទេប៉ុន្តែបង្កើតធ្វើឲ្យទៅជាព័ត៌មានអាដាមបានថ្លែងថានៅពេលពិនិត្យរួចក្រសួងមិនបានលើកយកសំណុំរឿងទាំងនោះបញ្ជូនទៅតុលាការទេដោយសារមានកិច្ចសហប្រតិបត្តិការជាមួយក្រសួងមហាផ្ទៃនិងក្រសួងប្រៃសណីនិងទូរគមនាគមន៍ផងដែរអាដាមអនុរដ្ឋលេខាធិការថ្លែងបញ្ជាក់ថាករណីផ្សព្វផ្សាយព័ត៌មានមិនពិតករណីធ្ងន់ធ្ងរក្រសួងបានបញ្ជូនសំណុំរឿងទៅក្រសួងពាក់ព័ន្ធចាត់វិធានការបន្តចំនួន170មាតិកាចា៎អញ្ចឹងគេមានកម្រិតរបស់គេមានអាស្រាលមានអាធ្ងន់អញ្ចឹងអាធ្ងន់គឺត្រូវតែចាត់ការហើយអាដាមបន្តថាព័ត៌មានคล้ายๆក្រសួងបានអនុវត្តតាមអនុក្រឹត្យមួយដែលចាប់ផ្ដើមតាំងពីឆ្នាំ2020មកហើយការរកព័ត៌មានคล้ายๆនេះមានការសហការជាមួយក្រសួងព័ត៌មានក្រសួងមហាផ្ទៃនិងក្រសួងប្រៃសណីយ៍ក្រសួងអាដាមបានអះអាងដែរថាក្រសួងទាំង3នឹងទប់ស្កាត់ចំពោះព័ត៌មានคล้ายๆដើម្បីកុំឲ្យមានការចាក់ទពលដល់ប្រជាពលរដ្ឋនិងសេចក្តីថ្លៃថ្នូររបស់ប្រទេសជាតិទាំងមូលផងព័ត៌មានคล้ายๆចាក់ឥទ្ធិពលខ្លាំងណាស់ដល់ប្រទេសជាតិជាក់ស្ដែងការឃោសនាពីគ្រោះធម្មជាតិជាដើមការផ្សាយព័ត៌មានคล้ายๆមិនមែនមានតែពេលបច្ចុប្បន្នទេគឺមានយូរហើយប៉ុន្តែបច្ចុប្បន្នមានការផ្សព្វផ្សាយលឿនដែលធ្វើឲ្យពិបាកគ្រប់គ្រងនេះគឺជាការបញ្ជាក់បន្ថែមឆ្លើយតបនឹងបញ្ហានេះនៅចុងឆ្នាំ2024បងប្អូនទាំងអស់គ្នាក្រសួងព័ត៌មាននឹងរៀបចំយុទ្ធនាការនិយាយថាទេចំពោះព័ត៌មានคล้ายๆសម្រាប់យោបល់ខ្ញុំផ្ទាល់ខ្ញុំគាំទ្រយុទ្ធនាការនេះពីព្រោះបើនៅតែមានព័ត៌មានคล้ายๆជាប្រភេទព័ត៌មានដែលមានលក្ខណៈធ្វើឲ្យខ្មែរឆ្លោះគ្នាយើងរស់នៅអត់បានសុខសាន្តទេបងប្អូនទាំងអស់គ្នាមានន័យថាយើងដូចជាទុកឱកាសឲ្យគេផ្លុំតិចឬចាក់ចុចអញ្ចឹងណាបើភាសាអ្នកស្រុកអ្នកភូមិគេនិយាយថាអញ្ចេះ
បើយើងដឹងថាអ្នកចិត្តខាងហ្នឹងគឺជាមនុស្សអវិជ្ជមានហើយហើយយើងទ្រាំយើងទ្រាំឲ្យគេផ្លុំតិចយើងរាល់ថ្ងៃវាគង់តែមានថ្ងៃដែលយើងជឿរឿងខ្លាំងខ្លាយហ្នឹងទេអញ្ចឹងហើយបើសិនជាមានចំណាត់ការទៅលើការបញ្ចប់ព័ត៌មានខ្លាំងខ្លាយខ្ញុំគ្រប់ត្រួតខ្លាំងមែនទែនតែម្ដងពីព្រោះព័ត៌មានខ្លាំងខ្លាយខ្លះដូចបានជម្រាបជូនពីខាងដើមហើយវាមិនមែនត្រឹមតែខ្លាំងខ្លាយទេប៉ុន្តែវាមានបង្កប់នៅការញុះញង់ឬក៏វាបង្កប់នៅការធ្វើឲ្យបែកបាក់សាមគ្គីនៅក្នុងប្រទេសជាតិទៀតផងសូមកុំយល់ច្រឡំពីសេរីភាពនៃការបញ្ចេញមតិនិងការបញ្ចេញព័ត៌មានខ្លាំងខ្លាយសេរីភាពនៃការបញ្ចេញមតិផ្សេងចាសេរីភាពនៃការបញ្ចេញមតិផ្ទុយផ្សេងការជេរប្រមាថផ្សេងចាការជេរប្រមាថផ្សេងការបញ្ចេញមតិផ្ទុយផ្សេងសេរីភាពនៃការបញ្ចេញមតិផ្សេងហើយមានបងប្អូនខ្លះទៀតគាត់លើកឡើងថាបើកំណត់អញ្ចឹងហៅថាអត់មានសេរីភាពដដែលអត់ទេប្រទេសណាក៏គេកំណត់ដែរបងប្អូនទាំងអស់គ្នាមិនមែនមានតែប្រទេសយើងទេទោះបីជាលោកយាយលោកតាអ៊ំពូមីមីងដែលកំពុងរស់នៅបរទេសលោកយាយលោកតាអ៊ំពូមីមីងរស់នៅក្នុងប្រទេសមហាអំណាចគឺច្បាស់ជាងខ្ញុំទៀតចាខ្ញុំដឹងតាមរយៈការស្រាវជ្រាវតែមិនមែនជាបទពិសោធន៍នៃការរស់នៅតែលោកយាយលោកតាអ៊ំពូមីមីងដែលបានរស់នៅក្រៅប្រទេសប្រកាសជាបានដឹងច្បាស់ហើយថាប្រទេសគេច្បាប់គឺមានន័យថាសេរីភាពនៃការបញ្ចេញមតិផ្សេងដែលវាមិនដូចគ្នាជាមួយនឹងការជេរប្រមាថការទៀនឡើយចា៎អញ្ចឹងនៅចុងឆ្នាំ2024នេះខាងក្រសួងព័ត៌មាននឹងរៀបចំយុទ្ធនាការនិយាយថាទេចំពោះព័ត៌មានខ្លាំងខ្លាយ Seno to Fake News ក្នុងគោលបំណងកាត់បន្ថយកម្រិតអបអបរមាណនៃព័ត៌មានខ្លាំងខ្លាយនេះបើតាមលោកទេពអសនារិទ្ធអ្នកនាំពាក្យក្រសួងព័ត៌មានលោកបានប្រាប់អ្នកសារព័ត៌មានថាការសាយភាយនៃព័ត៌មានខ្លាំងខ្លាយមានសន្ទុះខ្លាំងខ្លាឡើងខណៈដែលបច្ចេកវិទ្យារីកចម្រើនជាពិសេសតាមរយៈការប្រើបណ្ដាញទំនាក់ទំនងសង្គមហេតុនេះចាំបាច់ត្រូវផ្ដោតការយកចិត្តទុកដាក់ចេញនៅយន្តការនិងរិះរោចមធ្យោបាយនានាដើម្បីឆ្លើយតបឲ្យបានគ្រប់រូបភាពទាំងយុទ្ធនាការអប់រំការលើកកម្ពស់ផ្នែកអក្ខរកម្មព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយបើយោងតាមលោកទេពអាសនារិទ្ធគោលដៅនៃយុទ្ធនាការនេះផ្ដោតលើការផ្លាស់ប្ដូរអេរិយាបទរបស់ប្រជាជនដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គមនិងប្រព័ន្ធផ្សព្វផ្សាយទំនើបដើម្បីទប់ស្កាត់ការរីកសាយភាយនៃព័ត៌មានខ្លាំងខ្លាយក្នុងសង្គមកម្ពុជាពេលប្រជាពលរដ្ឋនិងអ្នកប្រើប្រាស់ម្នាក់ម្នាក់យល់ដឹងពីផលលំបាកនៃព័ត៌មានខ្លាំងខ្លាយនិងចេះបង្កើនការប្រុងប្រយ័ត្នក្នុងការប្រើប្រាស់ប្រកបដោយការទទួលខុសត្រូវពិសេសមុនចែកចាយព័ត៌មានត្រូវបានផ្ទៀងផ្ទាត់ព័ត៌មានទាំងនោះជាមុនសិនលោកទេពអសនារិទ្ធបន្ថែមថាដូច្នេះយើងចាំបាច់ត្រូវចូលរួមទប់ស្កាត់ហានិភ័យនិងគ្រោះថ្នាក់នៃព័ត៌មានខ្លាំងខ្លាយទាំងអស់នោះក្រសួងព័ត៌មានដើរតួនាទីយ៉ាងសំខាន់ក្នុងការធានានិងគ្រប់គ្រងសន្តិសុខព័ត៌មានឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់សុវត្ថិភាពនិងធានាសន្តិភាពក្នុងវិស័យព័ត៌មានរួមចំណែកដល់ការពង្រឹងសន្តិសុខនិងស្ថិរភាពជាមួយគ្នានេះក្រសួងអំពាវនាវឲ្យសាធារណជនចូលរួមប្រឆាំងនឹងព័ត៌មានខ្លាំងខ្លាយសូមជម្រាបថាក្នុងឆ្នាំ2023ឆ្នាំកន្លងទៅណាក្រសួងព័ត៌មានកាត់ត្រាទុកព័ត៌មានខ្លាំងខ្លាយចំនួនជាង 3,000 ករណីច្រើនណាស់បងប្អូនទាំងអស់គ្នាក្នុងឆមាសទី1ឆ្នាំ2024វិញក្រសួងព័ត៌មានបានរកឃើញព័ត៌មានខ្លាំងខ្លាយ 1,701 ករណីដែលចំនួននេះកើនឡើង 12% បើប្រៀបធៀបទៅនឹងពេលដូចគ្នាក្នុងឆ្នាំ2023ដែលមានត្រឹមតែ 1,519 ករណីច្រើនខ្លាំងចា៎ចំពោះករណីព័ត៌មានខ្លាំងខ្លាយដែលត្រូវបានកាត់ទុកនេះមិនរាប់បញ្ចូលចំនួនករណីព័ត៌មានខ្លាំងខ្លាយដែលបានកាត់ទុកដោយក្រសួងស្ថាប័នឬអង្គភាពផ្សេងទៀតនោះទេអញ្ចឹងនេះរាប់តែនៅក្រសួងព័ត៌មានតែមួយបងប្អូនរាប់ពាន់ករណីហើយសម្ដេចអធិបតីហ៊ុនម៉ាណែតក៏ធ្លាប់បានលើកឡើងផងដែរពីផលលំបាកដែលបង្កឡើងដោយព័ត៌មានខ្លាំងខ្លាយព័ត៌មានខ្លាំងខ្លាយអាចធ្វើឲ្យសង្គមចលាចលហើយវឹកវរត្រង់ផ្នែកនេះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាបានឃើញហើយជាពិសេសគឺម្លងពេលធម្មយាត្រារបស់ព្រះធម្មវិនិយវិស័យចន្ទមុនីតែម្ដងម្លងពេលព្រះអង្គកំពុងតែធ្វើធម្មយាត្រាទៅតាមបដោយព្រំដែនហ្នឹងគឺថាព័ត៌មានខ្លាំងខ្លាយចេញហោហែមិនដាច់នោះទេចា៎ហើយការកាត់តហ្នឹងក៏វាមានមានន័យថាកាត់តយករូបភាពតែមិនតិចទៅភ្ជាប់ជាមួយអីដែលគេចង់បានដល់អញ្ចឹងទៅយើងមើលឃើញរូបភាពផ្សេងហ្មងណាបើសិនជាបងប្អូនទាំងអស់គ្នាមិនដែលធ្លាប់បានមើលព័ត៌មានពេញលេញមិនដែលធ្លាប់តាមដានសកម្មភាពរបស់ព្រះអង្គទេហើយយើងមើលតែអាខ្លីៗបន្តិចហ្នឹងខ្ញុំជឿថានឹងមានអ្នកស្អប់ចា៎ឃើញអាខ្លីៗមិនគ្រប់ជ្រុងជ្រោយហ្នឹងគឺប្រកាសជាស្អប់ហើយហើយចំពោះចេតនាអ្នកដែលធ្វើវីដេអូទាំងអស់នោះបើសិនគេស្រឡាញ់គេក៏មិនកាត់តឲ្យទៅជារបៀបនឹងដែរបើសិនជាគេចង់ឲ្យមានសាមគ្គីគេក៏មិនកាត់តឲ្យចេញទៅជារូបភាពនឹងដែរ
សម្តេចថបដីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាព័ត៌មានคล้ายๆមួយចំនួនបំពុលធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភហើយរដ្ឋតែគ្រោះថ្នាក់ទៀតបើព័ត៌មានคล้ายๆនោះមានចរិតញុះញង់បង្កជាចលាចលក្នុងសង្គមអញ្ចឹងជាថ្មីម្ដងទៀតព័ត៌មានคล้ายๆគឺវាមានតាំងពីដើមមកហើយចាស់ប៉ុន្តែគ្រាន់តែថាសម័យអត់ទាន់មានបច្ចេកវិទ្យាការចែកចាយវាយឺតចឹងខ្សឹបពី1ទៅ1នេះវាយឺតកសែតមិនមែនចេញបានរាល់ថ្ងៃអញ្ចឹងកាលពីមុនតម្រាំតែបានកសែតអានម្ដងតម្រាំតែឃើញតែដឹងតែឮរឿងរ៉ាវខ្លះតម្រាំបានយកទៅចុះកសែតវាស៊ីពេលវាប្រើពេលវេលាប៉ុន្តែឥឡូវនេះអត់ទេបងប្អូនអស់តទូរស័ព្ទទៅឃើញគ្រប់តពេលទាំងអស់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាបានសិក្សាអំពីព័ត៌មានខ្ញុំជឿថាវាពិបាកសម្រាប់យើងទាំងអស់គ្នាពីព្រោះយើងមិនមែនជាអ្នក professional គេថាអ្នកជំនាញក្នុងការវិភាគថាព័ត៌មានណាយ៉ាងម៉េចយ៉ាងម៉េចទេក៏ប៉ុន្តែសូមឲ្យបងប្អូនទាំងអស់គ្នាប្រយ័ត្នប្រយែងហេតុអីបានជាគេធ្វើព័ត៌មាននឹងឡើងមកគេធ្វើអានឹងដើម្បីគោលបំណងអីគេធ្វើឲ្យឆ្លោះគ្នាគេធ្វើឲ្យបែកបាក់គេធ្វើឲ្យយើងមើលមុខគ្នាមិនចំបំផាយសាមគ្គីភាពឬបែបណាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាយើងចូលរួមស្វែងយល់ហើយកន្លែងណាក៏ដោយដែលផ្សាយចេញទៅអត់ចំណេញយើងកុំផ្សាយចាផ្សាយពីរឿងអាក្រក់របស់យើងប្រទេសណាក៏មានរឿងអាក្រក់ដែរអញ្ចឹងរឿងអាក្រក់ណាដែលវាចេះឥទ្ធិពលទាំងអស់គ្នាតែម្ដងมันបាច់ផ្សាយព្រោះវាអត់ចំណេញអីចាអញ្ចឹងបងប្អូនទាំងអស់គ្នាសូមប្រុងប្រយ័ត្នក្រែងលើលោកអ្នករងគ្រោះដោយសារតែព័ត៌មានคล้ายๆចាហើយបើសិនជាព័ត៌មានคล้ายๆនោះមានចរិតញុះញង់ទៀតអាចបង្កទៅជាបញ្ហាច្រើនអញ្ចឹងជៀសវាងពីព័ត៌មានคล้ายๆជៀសវាងអំពីធ្វើឲ្យខ្លួនឯងคล้ายទៅជាភ្នាក់ងារចែកចាយព័ត៌មានคล้ายๆអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាតោងប្រុងប្រយ័ត្នហើយនឹងសិក្សាដូចដែលសង្ឃដីការរបស់ព្រះធម្មវិនិច្ឆ័យចន្ទមុនីពីខាងដើមហើយថាសូមសិក្សាចាឲ្យបានល្អិតល្អន់មុននឹងសម្រេចចិត្តកុំតន់ជឿលើគេបង្ហោះបង្ហើរគ្រប់ពេលវេលាពេកជួនកាលគេបង្ហោះបង្ហើរហ្នឹងវាមិនមែនជាការពិតទេវាអាចជាល្បិចជាល្បួងអីក៏ថាបានដែរចាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាយើងមានស្មារតីឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាខ្ញុំក្រាន់អានរឿងនេះហើយខ្ញុំភ្ញាក់ផ្អើលខ្លាំងណាស់បងប្អូនរាប់ពាន់ករណីមួយឆ្នាំទល់មួយឆ្នាំអញ្ចឹងជីវៀងកុំឲ្យយើងខ្លាចទៅជាជនរងគ្រោះនៃព័ត៌មានคล้ายๆសូមចូលរួមទាំងអស់គ្នាបញ្ឈប់ការចែកចាយព័ត៌មានคล้ายๆចាអញ្ចឹងអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំអធិស្ឋានផងមិនសិនខ្ញុំអានលឿនឬក៏ខ្វះខាតត្រង់ចំណុចណាមួយឬអានច្រឡំពាក្យជាងការពេលកំពុងថតនេះឬក៏ពេលកំពុងកាត់វីដេអូនឹងអត់ដឹងតែខ្លួនឯងនិយាយខុសទេតែដល់ពេល2-3ថ្ងៃក្រោយឃើញបងប្អូនចូលទៅខមមិនប្រាប់បានថាអូខុសកន្លែងហ្នឹងមែនចាអញ្ចឹងបានជាគ្រប់វីដេអូទាំងអស់គឺតែងតែស្នើសុំអធិស្ឋានពីបងប្អូនទាំងអស់គ្នាពីនិតហើយមុននឹងផ្សាយជូនបងប្អូនទាំងអស់គ្នាប៉ុន្តែវានៅតែមានខុសខ្លាំងចាអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលមិនចាប់ទោសអស់ដំណើរហើយតែងតែផ្ដល់ជាការកែលម្អមកកាន់នាងខ្ញុំចាអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយជាថ្មីសូមអរគុណហើយរួមរងសាមគ្គីជាតិយើងហើយសិក្សាព័ត៌មានឲ្យច្បាស់លាស់ណាអាគេបង្ហោះបង្ហើរហ្នឹងគេខ្លះវាពិតប៉ុន្តែគេខ្លះវាអត់ពិតទេវិលើកឲ្យវែងទៅហើយវាថយផ្ទៃក៏មានដែរអញ្ចឹងព័ត៌មានច្បាស់លាស់តើយើងសិក្សាឲ្យស៊ីជម្រៅជាមួយព័ត៌មានហើយក៏បើចូលតែអញ្ចឹងដែរក៏សំណងពោដែរសំណងពោដល់អាជ្ញាធរជាពិសេសក្រសួងពាក់ព័ន្ធឥឡូវប្រទេសកម្ពុជាយើងវាសម្បូរដោយព័ត៌មានវាច្បោកច្បាល់ណាស់អញ្ចឹងសូមឲ្យគណនយោបច្ចេកទេសព័ត៌មានវិទ្យាអីហ្នឹងសូមឲ្យលោកនិតយកចិត្តទុកដាក់ជាងហ្នឹងតិចទៅមកកុំឲ្យទៅព័ត៌មានមកចាក់អានចូលលើកមហាត់ព័ត៌មានមហាត់ក៏ថយមកនៅតែមហុនហ្នឹងសូមឲ្យយកចិត្តទុកដាក់ទៅព្រោះព័ត៌មានវិទ្យាធម្មតាទេបើយើងគ្រប់គ្រងវាដឹងហើយចេញពីប្រភពណាអីអីអីហ្នឹងគួរតែសំណងពរទៅដល់អាជ្ញាធរជាពិសេសខាងដែលគ្រប់គ្រងលើព័ត៌មានជាបទល្មើសព័ត៌មានវិជាអីហ្នឹងសូមឲ្យពិនិត្យមើលប្រភពព័ត៌មានអីហ្នឹងកុំឲ្យចេះតែបដោយអញ្ចឹងងាប់ហើយខ្មែរឆ្លោះគ្នាស្លាប់ហើយ